អាយដាមអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមខ្ញុំសូមគោរពស្វាគមន៍ដល់អង្គវេទិកាទាំងមូលជាទីគោរពស្រឡាញ់រាប់អានសូមអបអរសាទរជូនដល់អ្នកទាំងអស់គ្នាខ្ញុំឡើងមកដំបូងឃើញពាក់អាវពណ៌ទឹកក្រូចហ្នឹងខ្ញុំស្មានតែប្រសាងតើខ្ញុំជាឆ្ងល់ទេមានប្រសាងមកច្រើននោះហើយដល់ពេលគិតមកផ្លែទេថ្ងៃនេះរឿងសហគមន៍បែបសង្ស័យគេមុនប្រសាងមកដែរចាំមកចាំដល់ពេលមកសិតតែប្រសក់បាទសោយសុបាយតិចទៅបាទអញ្ចឹងនៅក្នុងក្របការងារដែលយើងធ្វើទាំងនៅក្នុងគ្រួសារទាំងនៅក្នុងសហគមន៍ហើយនិងនៅក្នុងសង្គមជាតិតែងតែឆ្លងកាត់ដំណាក់កាលចាប់ដើមនៅមុនពេលដែលខ្ញុំចាប់ដើមខ្ញុំសូមអរគុណចំពោះអស់លោកស្រីតំណាងឲ្យប្រធានមន្ទីរអង្គភាពទាំង3មានមន្ទីរសុខាភិបាលមន្ទីរផែនការហើយនិងមន្ទីរអប់រំសូមអបអរសាទរបាទហើយខ្ញុំក៏សូមអរគុណជាពលិកជូនដល់អរលោកស្រីដែលជាតំណាងឲ្យអង្គការដៃគូទាំងអស់រួមមាន World Vision អង្គការអ្នកអភិវឌ្ឍសហគមន៍អង្គការភ្នំស្រីអង្គការ BSDA អង្គការមណ្ឌលអភិវឌ្ឍសហគមន៍ហើយនិងអង្គការវឌ្ឍនភាពសំអបអសាទរហើយក៏សូមថ្លែងអំណរគុណដល់អរលោកស្រីដែលជាអភិបាលរងស្រុកទាំងអស់ជាអភិបាលរងស្រុកគោលដៅអស់លោកស្រីដែលជាសហការីទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនេះហើយអស់លោកស្រីទាំងអស់នោះហើយដែលបានសម្របសម្រួលការងារនៅឯមូលដ្ឋានប្រកបទៅដោយប្រសិទ្ធភាពហើយនឹងឆ្លើយតបទៅនឹងគោលបំណងនៃការអភិវឌ្ឍគម្រោងសូមអបអរសាទរជូនដល់អស់លោកស្រីហើយក៏សូមអរគុណយ៉ាងជ្រាលជ្រៅស្មោះអស់ពីចិត្តជូនដល់បងប្អូនដែលអញ្ជើញមកពីសហគមន៍ទាំងអស់ដែលជាអ្នកសម្របសម្រួលគម្រោងនៅឯសហគមន៍សូមអរគុណហើយសូមអបអរសាទរជូនខ្លួនឯងហើយជាពិសេសមានអ្នកកាន់កម្មវិធីនេះពីរអ្នកនៅនេះបាទអេសូមសរសើរនេះបាទយកអីមកវាស់ខុសហ្នឹងខុសអីបាទមិនអីទេAlbert Einstein ក៏ថាសម្រាប់មនុស្សដែលមិនដែលបង្កើតកំហុសគឺគ្មានថ្ងៃដែលខ្លួនឯងអាចទទួលបាននៅជោគជ័យក្នុងជីវិតបានទេគ្មានអ្នកណាជាមនុស្សដែលល្អឥតខ្ចោះបានទេក្នុងដំណើរជីវិតធ្វើការងារមួយថ្ងៃទៅមួយថ្ងៃតែងតែមានខុសមានត្រូវប៉ុន្តែសំខាន់ថាតើយើងដឹងថាយើងខុសហើយអត់ហើយនៅពេលដែលយើងដឹងខុសហើយតើតើយើងធ្វើរបៀបម៉េចដើម្បីកែតម្រូវកំហុសរបស់យើងឲ្យទៅជាត្រូវវេទិកានៅថ្ងៃនេះគឺជាការជួបជុំគ្នាដ៏ល្អមួយហើយយើងជួបជុំគ្នានៅថ្ងៃនេះមិនមែនដើម្បីគ្រាន់តែស្វែងរកឆ្លោះបញ្ចាំងឲ្យយើងឃើញអំពីបញ្ហាប្រឈមហើយនឹងកំហុសខុសឆ្គងនានាដែលយើងបានអនុវត្តកន្លងមកនៅក្នុងគម្រោងគណនេយ្យភាពសង្គមនេះទេក៏ប៉ុន្តែវាថែមទាំងជាការរកឲ្យឃើញនៅបញ្ហាប្រឈមដើម្បីយើងឆ្លោះបញ្ចាំងមើលទៅពេលអនាគតថាតើយើងត្រូវធ្វើអ្វីទទួលបានបទពិសោធន៍មេរៀនបញ្ហាប្រឈមពីកំហុសដែលយើងបានបង្កើតកន្លងមកហើយបច្ចុប្បន្នយើងត្រូវធ្វើដូចម្តេចហើយថាតើយើងត្រូវរៀបចំផែនការដើម្បីយើងធ្វើនៅពេលអនាគតយ៉ាងណាឲ្យបានល្អជាងកាលពីលើកមុនការធ្វើផែនការគឺជាកាតព្វកិច្ចដ៏សំខាន់គឺជាមូលដ្ឋានគ្រឹះនៃភាពជោគជ័យសម្រាប់ពេលអនាគត
យើងជួបជុំគ្នានៅថ្ងៃនេះគឺដើម្បីយកបញ្ហាប្រឈមបទពិសោធន៍នានាដែលយើងបានជួបប្រទះកន្លងទៅហើយយើងនឹងរៀបចំផែនការនៅក្នុងពេលបច្ចុប្បន្នហើយយើងនឹងឆ្លោះប្រចាំងទៅពេលអនាគតដើម្បីកំណត់នៅភាពរុងរឿងមួយនៃអនាគតដែលយើងខិតខំប្រឹងប្រែងបំណាច់ថានឹងខិតខំមកអង្គុយនៅទីនេះហើយយើងត្រូវតែបញ្ចេញសមត្ថភាពខិតខំប្រឹងប្រែងធ្វើការងារទទួលខុសត្រូវស្រឡាញ់ការងារដែលយើងធ្វើឲ្យអស់ពីចិត្តដើម្បីធានាថាអនាគតរបស់បងប្អូនទាំងអស់គ្នាហើយនឹងកូនចៅរបស់យើងជំនាន់ក្រោយនឹងទទួលបាននូវវិបុលភាពហើយនឹងសុភមង្គលការធ្វើផែនការមិនមែនគ្រាន់តែជាការសរសេរអំពីព្រឹត្តិការណ៍ឬមួយក៏សកម្មភាពដែលយើងត្រូវធ្វើចូលទៅក្នុងប្រតិទិនដែលយើងមានហើយចប់ប៉ុណ្ណោះទេវាគឺជាការគិតគូរថាតើយើងត្រូវធ្វើអ្វីហើយយើងត្រូវធ្វើវាដូចម្តេចដើម្បីសម្រេចបានជោគជ័យនៅក្នុងពេលអនាគតយើងធ្វើការងារលំបាកហើយគ្មានការងារណាដែលមានគុណតម្លៃជាងការងារដែលពិបាកទេធ្វើការងារដែលគ្រប់គ្នាងាយស្រួលនឹងធ្វើលទ្ធផលការងារនោះពិតជាគ្មានគុណតម្លៃសម្រាប់អ្នកទាំងអស់គ្នាទេគុណតម្លៃហើយនឹងភាពអស្ចារ្យនៃការខិតខំប្រឹងប្រែងលទ្ធផលដែលបងប្អូនទទួលបានគឺជាគុណតម្លៃនៃការងារដែលលំបាកលំបាកដែលមនុស្សដទៃពិបាកនឹងធ្វើឬមួយក៏មនុស្សដទៃធ្វើមិនបាននោះហើយគឺជាគុណតម្លៃបងប្អូនទាំងអស់គ្នាហើយនៅពេលដែលបងប្អូនប្រជាពលរដ្ឋនៅសហគមន៍បានចូលរួមនៅក្នុងការងារគណនេយ្យភាពសង្គមនេះគឺជាកាតព្វកិច្ចល្អរបស់ប្រជាពលរដ្ឋក្នុងការប្រែក្លាយក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍសហគមន៍របស់យើងឲ្យចេញពីចំណុចល្អទៅជាចំណុចល្អជាងនឹងចេញពីចំណុចល្អជាងនឹងឲ្យទៅចំណុចល្អបំផុតដែលយើងចង់បានយើងធ្វើការងារអ្វីក៏ដោយយើងត្រូវមានលទ្ធផលរំពឹងទុកមួយថាអ្វីដែលយើងនឹងទទួលបានគឺជាភាពល្អឥតខ្ចោះមួយដែលកើតចេញពីការខិតខំប្រឹងប្រែងគិតហើយនឹងការធ្វើការងាររបស់យើងប៉ុន្តែបើសិនជាយើងមិនអាចរំពឹងថានឹងទទួលបានលទ្ធផលល្អឥតខ្ចោះទេសូមអ្នកទាំងអស់គ្នាធ្វើអ្វីឲ្យប្លែកពីអ្នកដទៃដែលអ្នកដទៃមិនអាចធ្វើបានមានឧទាហរណ៍ជាច្រើនណាស់នៅក្នុងសភៅភាសាអង់គ្លេសដែលខ្ញុំធ្លាប់រៀនកាលពីខ្ញុំនៅក្មេងៗគេមានរឿងមួយដែលគេនិយាយថាការប៉ណាំងឡានមានឡានជាច្រើនដែលប៉ណាំងចាប់ពីគោលដៅដំបូងរហូតដល់គោលដៅចុងក្រោយប៉ុន្តែមានឡានមួយនោះគាត់បើកអាយ៉ែថយក្រោយហើយគាត់ដល់គោលដៅដូចគ្នាខ្ញុំចង់ជម្រាបបងប្អូនថាបើសិនជាបងប្អូនធ្វើការងារអ្វីក៏ដោយត្រូវតែរំពឹងថាយើងនឹងទទួលបានលទ្ធផលល្អឥតខ្ចោះមួយតែបើសិនជាមិនរំពឹងដល់គោលដៅនោះទេសូមធ្វើអ្វីឲ្យប្លែកពីអ្នកដទៃដែលអ្នកដទៃមិនអាចធ្វើបានដូចយើងទើបយើងមានគុណតម្លៃសម្រាប់ការងារដែលយើងធ្វើអញ្ចឹងហើយបងប្អូនដែលធ្វើការងារបច្ចុប្បន្ននៅក្នុងដំណាក់កាលទាំងអស់គឺសិតតែជាការចាប់ផ្ដើមបងប្អូននឹងមិនអាចមានទីបញ្ចប់សម្រាប់ការងារដែលយើងធ្វើទេបងប្អូនធ្វើការងារប៉ុណ្ណឹងទោះបីជាគម្រោងចប់ក៏ដោយបងប្អូនត្រូវបន្តនិរន្តរភាពនៃការអនុវត្តគម្រោងរបស់យើងទៀតពីព្រោះអីយើងធ្វើការងារមិនមែនដើម្បីខ្លួនឯងមិនមែនដើម្បីគ្រួសារខ្លួនឯង
មិនមែនដើម្បីបុគ្គលណាក៏ប៉ុន្តែធ្វើការងារដើម្បីប្រយោជន៍របស់កូនចៅយើងចំនួនក្រោយហើយនិងសង្គមជាតិយើងទាំងមូលបើសិនជាយើងធ្វើការងារដើម្បីផលប្រយោជន៍យើងយើងអាចវាយតម្លៃបានអ្នកណាដែលធ្វើការងារដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនអ្នកនោះនឹងខិតខំប្រឹងប្រែងធ្វើការងារនៅពេលណាដែលខ្លួនទទួលបានផលប្រយោជន៍ពីការងារនោះទេតែនៅពេលដែលអស់ប្រយោជន៍ហើយគាត់លែងធ្វើការងារនោះហើយខ្ញុំបាននិយាយរួចហើយឥឡូវនេះខ្ញុំចង់និយាយម្ដងទៀតបងប្អូនដែលអញ្ជើញមកពីសហគមន៍ខ្ញុំមានការចាប់អារម្មណ៍ហើយរំភើបនៅពេលដែលឃើញបងប្អូនបានចូលរួមកម្មវិធីប្រភេទអញ្ចឹងហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនចូលរួមទៀតមិនថាកម្មវិធីនឹងមិនថាអ្នកនៅនឹងគេអញ្ជើញទេអ្នកណាក៏ដោយអញ្ជើញទៅស្ដាប់គេទៅឲ្យវាទទួលបាននៅចំណេះដឹងថ្មីយកមកជួយអភិវឌ្ឍសហគមន៍របស់យើងខ្ញុំនិយាយម្ដងទៀតគឺចង់និយាយថាបងប្អូនខ្លះអាចមាននិន្នាការនយោបាយផ្សេងផ្សេងគ្នាគ្រប់គ្រងគណៈបកនេះគ្រប់គ្រងគណៈបកនោះក៏ប៉ុន្តែបងប្អូនឃើញទេដើម្បីចាប់ផ្ដើមវេទិកានេះទោះបីជាបងប្អូនគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាក៏ដោយគ្រប់គ្រងគណៈបកណាផ្សេងក៏ដោយប៉ុន្តែបងប្អូនត្រូវតែក្រោកឈរឡើងដើម្បីគោរពទង់ជាតិតែមួយគឺទង់ជាតិនៃប្រជាណាចក្រកម្ពុជាដូចនេះដូច្នេះតើបងប្អូនចូលរួមការងារទាំងអស់ដើម្បីតែគណៈបកនយោបាយដែលបងប្អូនស្រឡាញ់គ្រប់គ្រងឬមួយក៏ដើម្បីសង្គមជាតិរបស់យើងបើសិនជាធ្វើការដើម្បីតែសង្គមជាតិរបស់យើងនោះយើងត្រូវតែធ្វើការងារខិតខំប្រឹងប្រែងគិតគូរទទួលខុសត្រូវស្រឡាញ់ប្រទេសជាតិខ្លួនឯងឲ្យដូចជាស្រឡាញ់ជីវិតរបស់ខ្លួនឯងស្រឡាញ់ប្រទេសជាតិខ្លួនឯងជាងស្រឡាញ់ជីវិតខ្លួនឯងទៀតសៀវភៅដែលខ្ញុំអានអំពីសហរដ្ឋអាមេរិកមានមកឃ្លាគេទៅសេថាពលរដ្ឋជនជាតិដើមអាមេរិកមុននឹងចាប់ផ្ដើមធ្វើអ្វីមួយគេសួរសំណួរតែមួយទេថាតើអ្វីដែលខ្លួននឹងត្រូវធ្វើវាអាចជួយដល់កូនចៅអាមេរិក7ជំនាន់ក្រោយទៀតបានឬអត់បកមកអេរីយ៉ាបាត់ខ្មែរយើងវិញតាំងពីដូនតាមកបានតែ2ជំនាន់ទេគឺស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកថាំងចៅទួតលែងនិយាយហើយបាទយើងត្រូវគិតគូរអំពីមនុស្សចំនួនក្រោយកុំធ្វើការងារគិតតែប្រយោជន៍ខ្លួនឯងតាមជីវិតរស់នៅខ្លួនឯងចប់គឺចប់មិនមែនទេបាទយើងអត់អាចគិតអញ្ចឹងបានទេណាត្រូវនាំគ្នាគិតឲ្យបានវែងឆ្ងាយជនជាតិអាមេរិកការដឹកនាំរបស់រដ្ឋាភិបាលអាមេរិកបច្ចុប្បន្ននេះតាមខ្ញុំសិក្សាស្រាវជ្រាវនៅពេលដែលគេកំពុងតែឈរគិតឈរធ្វើការឈរនិយាយគឺគេគិតដល់100ឆ្នាំទៅមុខទៀតបាទដូច្នេះបើសិនជាយើងចង់ឲ្យកម្ពុជាយើងមានការអភិវឌ្ឍដូចប្រទេសជឿនលឿនដទៃបងប្អូនមិនអាចនៅតំអកតំអន់មិនអាចដើរយឺតឬមួយក៏ខ្លះនឹងស្ពឹកស្ពុនផងបងប្អូនត្រូវតែនាំគ្នាដើរឲ្យលឿនប៉ុន្តែដើរដោយភាពប្រកបនិយមហើយចំណេះដឹងច្បាស់លាស់មូលដ្ឋានគ្រឹះនៃការអភិវឌ្ឍខ្លួនឯងសហគមន៍ហើយនិងសង្គមជាតិគឺចំណេះដឹងបើសិនជាគ្មានចំណេះដឹងទេយើងមិនអាចឈានទៅការយល់ដឹងគ្មានគំនិតគ្មានការយល់ដឹងមិនអាចបំលែងឲ្យទៅជាបញ្ញាបានហើយបើសិនជាគ្មានគុណធម៌ក្នុងការធ្វើការងារទៀតរឹតតែអន្តរាយអញ្ចឹងបានខ្ញុំនិយាយថាគុណវិបត្តិតែមួយគត់របស់មនុស្សគឺអវិជ្ជា
ប៉ុន្តែដែលជាគ្រោះមហន្តរាយធំបំផុតរបស់មនុស្សគឺការមិនចង់រៀនអវិជ្ជាហើយនឹងមិនចង់រៀនមានន័យខុសគ្នាមនុស្សល្ងង់គេអាចបញ្យល់ឲ្យចេះបានប៉ុន្តែមនុស្សដែលមិនចង់ចេះទោះបីជាគ្រូមកពីឋានព្រះអិនទោះបីជាព្រះសម្មាសម្ពុទ្ធបាទព្រះយេស៊ូវគ្រីស្ទព្រះណាមកក៏មិនអាចជួយគាត់បានដែរដូចផ្ទះមួយអញ្ចឹងផ្ទះមួយមេឃក្តៅហែងអញ្ចឹងប៉ុន្តែបើសិនជាម្ចាស់ផ្ទះគាត់បិទទ្វារបិទប្រអួចអស់ទៅល្ងឹតដូចតែយប់អញ្ចឹងមិនព្រមបើកទ្វារបើកប្រអួចដើម្បីទទួលបានពន្លឺខ្លះព្រៀបបីដូចជាមនុស្សយើងអញ្ចឹងកាលណាយើងបិទត្រចៀកអស់ទៅបិទភ្នែកបិទអីអស់ទៅចង់អ្នកណាមកនិយាយអីថាអីក៏គាត់នឹងខ្ចីឮអញ្ចឹងគ្មានលោកណាបដៅគាត់បានទេបាទហើយយើងក៏អញ្ចឹងដែរយើងធ្វើការងារដើម្បីការអភិវឌ្ឍហើយសូមកុំច្រឡំរវាងពាក្យពីរម៉ាត់ការអភិវឌ្ឍហើយនឹងចលនាទៅមុខ moving and development ការអភិវឌ្ឍគឺជាដំណើរទៅមុខប្រកបទៅដោយភាពរីចម្រើនបាទប៉ុន្តែបើត្រឹមតែដើរទៅមុខដោយគ្មានភាពរីចម្រើននោះមិនមែនជាការអភិវឌ្ឍទេបានតែដើរជ្រុំជ្រុំអញ្ចឹងទៅគេដើរដើរតាមគេអញ្ចឹងទៅហៃអើហៃអើអាចៃធ្លាក់ទឹកអញ្ចឹងទៅបាទជាមួយនឹងការងារដែលបងប្អូនធ្វើរាល់ថ្ងៃបច្ចុប្បន្ននៅឯមូលដ្ឋានខ្ញុំស្នើសុំបន្ថែមទៀតថាបងប្អូននាំគេឲ្យធ្វើដូចយើងផងបាទធ្វើតែម្នាក់ឯងមិនគ្រប់គ្រាន់ទេនាំគ្នាយើងនៅក្នុងភូមិឃុំយើងនោះឲ្យធ្វើថែមទៀតហើយគណនេយ្យភាពគឺពាក់ព័ន្ធទៅនឹងវិស័យ3គឺរដ្ឋបាលឃុំសង្កាត់ពាក់ព័ន្ធទៅនឹងការផ្តល់សេវាការគ្រប់គ្រងហើយនឹងការអប់រំពាក់ព័ន្ធទៅនឹងគណនេយ្យភាពនៅឯសាលារៀនហើយនឹងសុខាភិបាលពាក់ព័ន្ធទៅនឹងមណ្ឌលសុខភាពនៅឯឃុំនីមួយនីមួយយើងត្រូវតែចូលរួមនៅក្នុងការងារទាំងអស់នេះមិនថាបងប្អូនទាំងអស់គ្នាគ្រប់គ្រងគណៈបកនយោបាយគណៈបកប្រជាជនកម្ពុជាឬគណៈបកណាទេចំណេះដឹងសុខភាពអ្នកណាក៏ត្រូវការដែរហើយចំណេះដឹងហើយនឹងសុខភាពគ្មានក្លិននយោបាយគ្មានក្លិនមនោគមវិជ្ជាគ្មានក្លិនអីទាំងអស់ទាំងអស់គ្នាត្រូវការវាទាំងអស់គ្នាសំខំប្រឹងឡើងហើយពាក់ព័ន្ធទៅនឹងថ្នាក់មូលដ្ឋានលោកស្រីអភិបាលរងស្រុកនៅទីនេះដែលទទួលបន្ទុកការងារគណៈនៃភាពសង្គមនៅឯមូលដ្ឋានសំណួរសួរថាតើធនធានល្អបំផុតអ្វីខ្លះដែលយើងត្រូវការដើម្បីជួយជំរុញជួយលើកកម្ពស់ហើយនឹងអភិវឌ្ឍគណៈនៃភាពសង្គមនៅឯមូលដ្ឋានគណៈនៃភាពសង្គមនេះបើនិយាយមួយម៉ាត់ឲ្យខ្លីទៅថាគឺជាគម្រោងដើម្បីសិក្សាស្វែងរកឲ្យឃើញនៅកំហុសឆ្គងហើយនឹងបញ្ហាប្រឈមនានាដែលកើតមាននៅក្នុងវិស័យទាំង3ដែលខ្ញុំបានរៀបរាប់មិញហ្នឹងមានគ្រប់គ្រងរដ្ឋបាលឃុំការផ្តល់សេវាសាធារណៈរបស់រដ្ឋបាលឃុំវិស័យសុខាភិបាលហើយនឹងវិស័យអប់រំគឺយើងស្វែងរកឲ្យឃើញនៅបញ្ហាប្រឈមដើម្បីយើងធ្វើការកែលម្អក្នុងន័យស្ថាបនាហើយនឹងអភិវឌ្ឍប៉ុន្តែមិនមែនដើម្បីបន្តុចប្រអាក់បំភ្លេចបំផ្លាញនោះទេអញ្ចឹងហើយសំណួរដែលខ្ញុំសួរមិញថាតើធនធានល្អបំផុតអ្វីខ្លះដែលថ្នាក់មូលដ្ឋានត្រូវការដើម្បីពង្រឹងការងាររបស់យើងឲ្យរឹងមាំថែមទៀតទោះបីជាគម្រោងគណៈនៃភាពសង្គមរបស់ World Vision របស់ធនាគារពិភពលោកចាប់ក៏ដោយតើរឿងល្អល្អយើងធ្វើនៅពេលដែលគេជួយយើងឬមួយក៏យើងត្រូវធ្វើអំពើល្អនឹងជារៀងរហូតពេញមួយជីវិតអំពើល្អមិនមែនជាកិច្ចការដែលយើងត្រូវធ្វើតែមួយថ្ងៃប្រឡែងមួយថ្ងៃទេ
យើងត្រូវធ្វើរឿងល្អល្អឲ្យបានច្រើនគ្រប់ពេលវេលាធ្វើដោយការទទួលខុសត្រូវធ្វើដើម្បីភាពជាគំរូសម្រាប់កូនចៅយើងជំនាន់ក្រោយអញ្ចឹងខ្ញុំគិតថាធនធានដែលល្អបំផុតនៅឯមូលដ្ឋានអស់លោកស្រីទាំងអស់ត្រូវគិតគូររកធនធានមនុស្សណាដែលមានទេពកោសល្យធនធានមនុស្សណាដែលមានចំណេះដឹងហើយនិងជំនាញការច្នៃប្រឌិតការតាំងចិត្តក្នុងការធ្វើការងារការយល់ដឹងអំពីទស្សនៈវិស័យសង្គមវែងឆ្ងាយប្រកបដោយការទទួលខុសត្រូវហើយចុងក្រោយគឺជាមនុស្សដែលស្រឡាញ់ការងារមានសញ្ញាបត្រខ្ពស់មិនមែនជាគុណសម្បត្តិគ្រប់គ្រាន់ទេបើសិនជាគាត់មិនចង់ធ្វើការងារជាមួយយើងរកមនុស្សណាដែលចង់ធ្វើការងារជាមួយយើងតែសញ្ញាបត្រទាបបន្តិចក៏មិនអីដែរអញ្ចឹងយើងត្រូវគិតគូរអំពីធនធានមនុស្សដែលយើងត្រូវការដើម្បីជួយធ្វើការងាររបស់យើងបន្តទៅទៀតមានការងារជាច្រើនណាស់ដែលយើងត្រូវធ្វើមិនមែនតែគណៈនៃភាពសង្គមនេះទេច្រើនណាស់ដូចជាការងារអីបរិស្ថានហើយនិយាយបរិស្ថានខ្ញុំឧទាហរណ៍ចាស់ឧទាហរណ៍សំរាមតើយើងសប្បាយចិត្តជាមួយនឹងបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនទៀតដែលបោះសំរាមចោលនៅតាមផ្លូវសាធារណៈឬមួយក៏តាមទីកន្លែងសាធារណៈផ្សេងៗតាមស្រះតាមបឹងក្នុងទន្លេអំពីការកាត់បន្ថយសារធាតុផ្លាស្ទិកដូចជាដបទឹកសុទ្ធអញ្ចឹងឥឡូវនេះរាជរដ្ឋាភិបាលបានណែនាំឲ្យគ្រប់អាជ្ញាធរមូលដ្ឋានទាំងអស់ព្យាយាមកាត់បន្ថយជាតិផ្លាស្ទិកឲ្យបានច្រើនតាមលទ្ធភាពដែលអាចធ្វើទៅបានបាទពីព្រោះជាតិផ្លាស្ទិកគឺវាបង្កជាតិពុលវាជាផ្នែកដ៏តូចមួយជាចំណែកតូចមួយក្នុងការធ្វើឲ្យភពផែនដីកើនឡើងនៅកម្ដៅហើយយើងរាល់ថ្ងៃឃើញបាទក្ដៅណាស់ប៉ុន្តែយើងមិនទៅស្វែងយល់ដល់ថាមកពីអីទេប៉ុន្តែចេះតំណប់គ្នាស្រែកក្ដៅណាស់ក្ដៅណាស់ខែនឹងឆ្នាំនឹងក្ដៅណាស់រាំងស្ងួតបាទខ្យល់ព្យុះរបស់នៅប្រទេសគេនៅអូស្ត្រាលីកំពុងតែភ្លើងឆេះព្រៃនេះមិនតាន់ដល់លុតផងចង់មួយខែនេះបាទរំជួយដីរំជួយបាតសមុទ្ររលកយក្សស៊ូណាមីការប្រែប្រួលអាកាសធាតុគឺជាដើមហេតុនៃការបង្កឲ្យមានគ្រោះមហន្តរាយធម្មជាតិសាហាវផ្សេងផ្សេងការកើនឡើងនៅកម្ពស់ទឹកសមុទ្រនៅឆ្នាំ2050តាមខ្ញុំសិក្សាស្រាវជ្រាវលេងលេងថ្ងៃមុនឃើញថាទីក្រុងហូជីមិញផ្នែកខ្លះនឹងត្រូវលិចដោយសារទឹកសមុទ្រក្នុងគណៈពេលដែលទីក្រុងផ្សេងផ្សេងនៅគ្រប់ប្រទេសជុំវិញពិភពលោកនឹងត្រូវលិចដោយសារតែការកើនឡើងនៃកម្ពស់ទឹកសមុទ្រយើងត្រូវតែនាំគ្នាខ្វាយខ្វល់អ្នកខ្លះគិតថាអញ្ចេះខ្ញុំម្នាក់ឯងឬមួយក៏តា2 3នាក់នឹងជួយអីមិនឈ្នះទេប៉ុន្តែវាប្រសើរជាងយើងអត់ធ្វើអ្វីសោះបាទហើយខ្ញុំអ្វីដែលខ្ញុំអាចជួយបានគឺកូនរបស់ខ្ញុំខ្ញុំអប់រំកូនខ្ញុំឲ្យគាត់យល់ដឹងពីការគ្រប់គ្រងសំរាមការប្រើប្រាស់ថង់ផ្លាស្ទិកការប្រើប្រាស់សំរាមឡើងវិញបាទការច្នៃប្រឌិតសំរាមផ្សេងផ្សេងឥឡូវដឹងមិនហ្នឹងខ្ញុំកំពុងកូនខ្ញុំគាត់អត់យល់ថាស្អីគេពាណិជ្ជកម្មស្អីគេចំណាញ់គាត់អត់ស្គាល់លុយតូចខ្ញុំមិនដែលបរៀនឲ្យស្គាល់លុយឥឡូវតោះធំហើយរៀនគណិតវិទ្យាហើយតោះយើងនាំគ្នាស្គាល់លុយអញ្ចឹងខ្ញុំក៏បានប្រាប់កូនខ្ញុំថាបើកូនឯងចេះគូគំនូស្អាតខ្ញុំនឹងទទួលទិញមួយផ្ទាំង5000រៀលហើយ
ហើយបើសិនជាអាចចេះយកក្រដាស់កេះឡាំងកេះដបទឹកសុទ្ធទឹកសុទ្ធយកទៅឆ្នៃធ្វើជាផ្ទះធ្វើជារបស់អីដែលអាចប្រើប្រាស់បានជាធូបកាខ្ញុំនឹងទិញមួយឈុតអឺ80,000 20ដុល្លារបាទអញ្ចឹងលុយដែលគាត់ចេះរកលុយបានហើយគាត់ចេះរកលុយដំបូងរបស់គាត់បានហើយឥឡូវនេះគាត់រកបាន20,000រៀលហើយបាទពីខ្ញុំបាទអញ្ចឹងខ្ញុំអាចធ្វើអ្វីបានខ្ញុំធ្វើអញ្ចឹងតែតូចតាចកប៉ិកកប៉ុកទេប៉ុន្តែខ្ញុំចង់ចែករំលែកនៅបទពិសោធន៍នឹងថាកុំរងចាំតតែការងារនឹងវាធំវាអញ្ចេះវាអញ្ចោះតតែខ្ញុំខ្លាចជាចវៃខេតបានខ្ញុំធ្វើកើតតតែខ្ញុំខ្លាចជានាយករដ្ឋមន្ត្រីបានខ្ញុំធ្វើកើតមិនមែនទេបងប្អូនជាស្អីក៏ដោយគឺមានសមត្ថភាពគ្រប់គ្រាន់ក្នុងការធ្វើការងារនោះទៅតាមសមត្ថភាពហើយនឹងលទ្ធភាពជាក់ស្ដែងរបស់ខ្លួនតាមដែលខ្លួនអាចធ្វើទៅបានធ្វើទៅកុំចាំតតែអញ្ចេះតាមតអញ្ចោះពេលខ្លះពាក្យថាស្អែកអាចនឹងคลายទៅជាពាក្យថាមិនដែលចាំស្អែកចាំស្អែកទៅស្អែកទៅចាំស្អែកទៅទៀតទៅស្អែករហូតចឹងទៅបាទតើយើងចង់ឲ្យសហគមន៍របស់យើងคลายទៅជាអ្វីនៅពេលអនាគតបាទចង់ឲ្យសហគមន៍យើងคลายជា green คลายជាសហគមន៍បៃតងបិទភ្នែកសម័យតិចមើលបើសិនជាតាមដងផ្លូវមុខភូមិយើងមុខផ្ទះយើងដើមឈើស្រោងតឈឹងតឆៃតាមដងផ្លូវឲ្យមានផ្កាតាមហូរហែតើយើងមានអារម្មណ៍យ៉ាងណាបាទសប្បាយចិត្តមនុស្សម្នាក់ចង់ក្រោកពីព្រលឹមចង់ក្រោកពីដេកមកចង់មានស្នាមញញឹមនៅលើមុខពីព្រោះសេរីសួស្តីរបស់ខ្មែរយើងពេលព្រឹកគឺនៅលើមុខមែនក្រោកឡើងមួម៉ៅក្តៅក្រហាយអាណាយកអាណាបោះខ្ញុំទៅណាបាត់បាទបាត់មជុលបាត់នេះបាត់នោះមួម៉ៅទាំងព្រលឹមបាទអាកូននោះសុំឲ្យម៉ែដប់កង់ជូនទៅរៀនវាអាចបាត់អានេះអូមិនឃើញអាចទៅរៀនខ្លួនឯងទៅខកម៉ោងខកអីឃើញទេខឹងខុសខឹងខូចខឹងខាតចឹងពេលព្រឹកព្រលឹម the best morningបាទយើងត្រូវការឲ្យអារម្មណ៍ស្រស់ស្រាយនៅពេលព្រឹកព្រលឹមទាំងអស់គ្នាណាកុំមួម៉ៅក្តៅក្រហាយឲ្យមានសន្តិភាពក្នុងចិត្តមានសន្តិភាពក្នុងចិត្តឲ្យបានសង្គមយើងគ្រួសារយើងសង្គមយើងសហគមន៍យើងវាមានសន្តិភាពតាមនឹងដែរបើយើងក្រោកឡើងមកម៉ង់បាទចាននេះឬប្រើពេញទៅផ្ទះហ្នឹងបាទដល់ពេលអ្នកក្បែរខាងនិយាយអាវាលឺអញលឺដែរមើលលឺតតគ្នាមានអីចានហោះពេញទៅភូមិហ្នឹងវាទៅស្អីទៅបាទណាបងប្អូនសហគមន៍ខ្ញុំជឿទុកចិត្តលើបងប្អូនហ្នឹងហើយគឺជាកញ្ចក់សម្រាប់ឆ្លងបញ្ចាំងឲ្យមានការបម្រើសេវាសាធារណៈលើវិស័យអ្វីទាំងអស់បានល្អបងប្អូនចូលរួមចំណែកជួយឲ្យបានកាន់តែខ្លាំងទោះបីជាគម្រោងនឹងមិនទាន់ចប់ឬមួយក៏ចប់ហើយក៏ដោយសូមជួយចូលរួមចំណែកឲ្យកាន់តែខ្លាំងក្លាជាងនេះបន្ថែមទៀតជារៀងរហូតកុំឈប់ឲ្យសោះពាក់ព័ន្ធទៅនឹងចំណុចចុងក្រោយណាសម្រាប់បងប្អូនទាំងអស់គ្នាមិនថាខ្ញុំមិនថាបងប្អូនទាំងអស់គ្នាយើងមានភាពជាអ្នកដឹកនាំរៀងៗខ្លួនបងប្អូនមានភាពជាអ្នកដឹកនាំរៀងៗខ្លួនសម្រាប់ខ្លួនឯងសម្រាប់គ្រួសារសម្រាប់សហគមន៍ទៅតាមអ្វីដែលខ្លួនចេះដឹងអញ្ចឹងដូចខ្ញុំអញ្ចឹងខ្ញុំមានភាពជាអ្នកដឹកនាំសម្រាប់ការអប់រំកូនរបស់ខ្ញុំចែករំលែកនៅអ្វីដែលខ្ញុំអាចធ្វើទៅបានឲ្យកូនវាជាគុណតម្លៃនៃភាពជាអ្នកដឹកនាំរបស់ខ្ញុំនៅក្នុងគ្រួសាររបស់ខ្ញុំហើយតូចតាចទេប៉ុន្តែអ្វីដែលខ្ញុំ
ចង់ជម្រាបជូនបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាធ្វើការងារបច្ចុប្បន្នរងថ្ងៃសស្រាក់សស្រាំបងប្អូនមានគុណតម្លៃក្នុងភាពជាអ្នកដឹកនាំរបស់ខ្លួនឯងយ៉ាងជាក់លាក់ខ្លាំងពូកែប៉ុន្តែសូមចងចាំឲ្យច្បាស់ថាគុណតម្លៃនៃភាពជាអ្នកដឹកនាំរបស់បងប្អូនមិនមែនគ្រាន់តែជាការសម្រេចចិត្តក្នុងការចូលរួមដើម្បីអនុវត្តការងារគណនេយ្យភាពសង្គមតែប៉ុណ្ណោះទេគុណតម្លៃដ៏អស្ចារ្យបំផុតរបស់បងប្អូនក្នុងការធ្វើការងារគណនេយ្យភាពគឺលទ្ធផលជាទីគាប់ចិត្តមួយដែលយើងសម័យចង់បានក្រោយពីគម្រោងនឹងត្រូវបានបញ្ចប់ពេលខ្លះយើងធ្វើការងារសស្រាក់សស្រាំប៉ុន្តែលទ្ធផលអត់ដឹងនៅណាហើយយើងចេះតែថាអូធ្វើការងារច្រើនណាស់ហត់ណាស់អូចេះចុះចេះចុះហត់ណាស់បាទអត់កើតទេដូច្នេះហើយខ្ញុំប្រាថ្នាចង់ឃើញនៅអរិយាប័ត្រមួយរបស់យើងគ្រប់គ្នាគឺជាអរិយាប័ត្រនៃការចែករំលែកហើយនឹងការផ្សព្វផ្សាយអំពីគំនិតនៃភាពជាអ្នកដឹកនាំតាមរយៈការបញ្ចុះបញ្ចូលឲ្យអ្នកដតីធ្វើអ្វីដែលល្អសម្រាប់ការអភិវឌ្ឍសហគមន៍ដូចយើងដែរជាការចែករំលែកនៅការផ្ដល់ឱកាសដល់កូនចៅយើងជំនាន់ក្រោយយើងកុំគិតថាក្មេងកូនរបស់យើងចៅរបស់យើងតូចមិនអាចធ្វើអីបានល្អគាត់អាចធ្វើអ្វីអ្វីបានល្អហើយពេលខ្លះគាត់ធ្វើបានល្អជាងយើងទៅទៀតហើយសរសើរគាត់ទៅបាទយើងកាលនៅពីតូចដូចគាត់យើងធ្វើមិនបានល្អដូចគាត់ទេក្មេងក្មេងឥឡូវឆ្លាតឆ្លាតណាស់បាទប្រកែកណាស់ចែករំលែកនៅគំនិតស្ដីអំពីការច្នៃប្រឌិតបាទនៅក្នុងសម័យបច្ចុប្បន្ននេះមនុស្សរៀនសាលាដូចគ្នារៀនកម្រិតតែមួយបរិញ្ញាបត្របរិញ្ញាបត្រជាន់ខ្ពស់តែមួយមានសញ្ញាបត្រតែមួយប៉ុន្តែហេតុអីបានជាមានអនាគតខុសគ្នាអ្នកខ្លះខ្ពស់ទៅអ្នកខ្លះមធ្យមទៅអ្នកខ្លះទៀតវាគឺជាគំនិតច្នៃប្រឌិតគំនិតច្នៃប្រឌិតនេះហើយដែលធ្វើឲ្យមនុស្សម្នាក់មានអនាគតផ្សេងផ្សេងគ្នាដូច្នេះហើយខិតខំប្រឹងប្រែងព្យាយាមអានសភៅព្យាយាមសិក្សារៀនសូត្រទៅតាមគ្រប់មធ្យោបាយដែលខ្លួនអាចធ្វើទៅបានដើម្បីទទួលបាននៅគំនិតច្នៃប្រឌិតសម្រាប់ការអភិវឌ្ឍខ្លួនឯងសហគមន៍ហើយនិងសង្គមជាតិរបស់ខ្លួនគំនិតនៃការទទួលខុសត្រូវណាខ្ញុំសូមជម្រាបជូនបងប្អូនមានអ្នកណាមានកូនមានចៅអីក្នុងសភៅខ្ញុំសិក្សាឃើញចេះគេថាពេលខ្លះយើងគិតថាការភូតបន្តិចបន្តួចវាជារឿងល្អពីព្រោះវាអាចដោះស្រាយបញ្ហាបានខ្ញុំទទួលស្គាល់ប៉ុន្តែសូមបងប្អូនប្រយ័ត្នករណីមួយទៀតការអប់រំមនុស្សចំនួនក្រោយយើងមានកូនបាទយើងមានកូនស្រាប់តែដល់ពេលកូននឹងឪពុកខ្លួនឯងខ្លួនឯងនឹងធ្វើស្អីមួយបែកកែវបែកចានបែកឆ្នាំងឧទាហរណ៍ណាពេលម៉ាក់កូនឯងមកវិញកូនឯងកុំប្រាប់ថាប៉ានឹងធ្វើឲ្យបែកកែវបែកឆ្នាំងបែកចានហ្នឹងភូតបន្តិចបន្តួចរបៀបហ្នឹងថ្ងៃក្រោយអាកូនហ្នឹងនឹងភូតយើងវិញទៅតាមអ្វីដែលយើងប្រាប់គាត់ហ្នឹងហើយបាទអាហ្នឹងតិចតិចខ្ញុំអត់ចូលចិត្តនិយាយបញ្ហាធំទេព្រោះបញ្ហាធំសម្រាប់ក្របខណ្ឌធំបញ្ហាតូចសម្រាប់យើងម្នាក់ម្នាក់តូចតូចដែលធ្វើទៅបានណាហើយចុងក្រោយគឺគណិតឧត្តមគតិជាតិទាំងអស់គ្នាធ្វើដើម្បីគណៈបកនយោបាយដែលខ្លួនគ្រប់គ្រងឬដើម្បីផលប្រយោជន៍របស់សង្គមជាតិយើងទាំងមូលផលប្រយោជន៍ជាតិសំខាន់ណាស់អញ្ចឹងហើយបានជាក្នុងសភៅដែលខ្ញុំអានគេថាវិញ្ញាសាមួយសម្រាប់វាយតម្លៃ
ឧត្តមគតិស្នេហាជាតិរបស់ប្រជាពលរដ្ឋគឺនៅពេលដែលប្រទេសជាតិជួបប្រទះនៅបញ្ហាចាំមើលតើប្រជាពលរដ្ឋក៏ចូលរួមដោះស្រាយប៉ុណ្ណាខ្លះទៅចូលរួមកែលម្អទៅប៉ុណ្ណាខ្លះជាយោជាយោអញ្ចឹងទៅប៉ិតហើយមនុស្សតាមមិនយល់គាត់ធ្វើទៅតាមការមិនយល់របស់គាត់ហ្នឹងហើយគាត់មានអារម្មណ៍ថាគាត់យល់ហើយគាត់មិនយល់ហ្នឹងគឺគាត់យល់ហើយបាទបានជាគាត់ធ្វើអញ្ចឹងបាទអញ្ចឹងសំខាន់មនុស្សយើងខ្លួនយើងម្នាក់ៗត្រូវយល់ឲ្យបានច្បាស់ថាហេតុអីបានជាយើងកំពុងធ្វើការងារដែលយើងកំពុងធ្វើហ្នឹងឆ្លើយសំណួរនឹងឲ្យចេញទៅយើងស្គាល់ខ្លួនឯងច្បាស់ហើយប៉ុន្តែបើឆ្លើយមិនចេញទេស្គាល់ខ្លួនឯងមិនទាន់ច្បាស់ទេហើយពាក់ព័ន្ធទៅនឹងការងារគណៈនៃភាពសង្គមរបស់យើងខ្ញុំសូមអរគុណចំពោះលោកប្រធានតំណាងឲ្យអង្គការ World Vision ក៏ដូចជាលោកប្រធានគម្រោងអង្គការវឌ្ឍនភាពដែលបានមានប្រសាសន៍បោះក្បាយហើយលើកសរសើរខេត្តកំពង់ចាមខ្ញុំស្គាល់កំពង់ចាមខ្លួនឯងច្បាស់ដែរបាទប៉ុន្តែនិយាយឲ្យខ្លីមើលថាសរសើរក៏ទទួលយកប្រអប់ក៏ទទួលយកដែរសម្រាប់ខ្ញុំហើយខ្ញុំជាប្រធានគណៈនៃភាពសង្គមទទួលការងារនឹងចង់សរសើរក៏ដោយចង់ប្រអប់ក៏ដោយខ្ញុំទទួលយកបានទាំងអស់នៅក្នុង Facebook នៅពេលដែលខ្ញុំនិយាយពីគណៈនៃភាពសង្គមមានច្រើនណាស់ comment ប៉ុន្តែមានម្នាក់នោះគេទៅសេតាមមួយម៉ាត់គេសេដឹងសេតាមម៉េចអាចហើយអ្នកនរគ្នាដឹងតែខ្ញុំឆ្លើយតបទៅវិញថាម៉េចហ៎ខ្ញុំថានេះហើយគឺជាអេរិយាបទពលរដ្ឋល្អលោកអាចនិយាយពាក្យសម្ដីនេះដែលមនុស្សល្អជាច្រើនមិនអាចនិយាយបានបើសិនជាលោកអាចធ្វើទៅបានសូមហៅកូនរបស់លោកឲ្យមកមើល comment របស់លោកដែលលោកទៅសេមកឲ្យខ្ញុំហ្នឹងហើយបើចង់ឲ្យកូនរបស់លោកដើរតាមផ្លូវរបស់លោកសូមបរៀនកូនឲ្យចេះទៅសេឲ្យចេះគិតដូចលោកអញ្ចឹងទៀតទៅខណ្ឌចប់សូមអរគុណខ្ញុំទទួលយកបានទាំងអស់ចង់មិនខ្ចីបានពីព្រោះជីវិតរបស់ខ្ញុំនេះអត់រស់នៅបានយូរទេប៉ុន្តែគុណតម្លៃរបស់ខ្ញុំគឺអ្វីដែលខ្ញុំបន្សល់ទុកឲ្យមនុស្សជំនាន់ក្រោយរស់នៅខ្លាចតែងាប់ម្ដាលរស់ទៅអីអាមនុស្សរស់នៅខ្លាចងាប់អញ្ចឹងឆាប់ងាប់វិញតើបាទរស់នៅខ្លាចក្រខ្លាចគ្រួសារយើងវាធ្លាក់ក្នុងអន្តរាយអីអីនោះអានោះមិនសមខ្លាចរស់នៅខ្លាចស្លាប់រស់នៅធ្វើអីពីព្រោះប្រសម្មាសម្ពុទ្ធលោកត្រាស់ឲ្យដឹងថាជីវិតស្អីក៏ដោយបាទមិនជាអមតៈទេជីវិតមនុស្សយើងគឺទៀងតាំងតពីស្លាប់ប៉ុន្តែស្លាប់ថ្ងៃណាស្លាប់ពេលណាស្លាប់ដោយសារអីមិនទៀងត្រៀមខ្លួនទៅអញ្ចឹងហើយបានជា Steve Jobs ស្ថាបនិកទូរស័ព្ទ iPhone គាត់ថាម៉េចទេអ្នកឯងត្រូវធ្វើការងារឲ្យដូចជាអ្នកឯងដឹងខ្លួនថាខ្លួនឯងស្លាប់នៅថ្ងៃស្អែកអ្នកឯងដឹងថាខ្លួនឯងស្លាប់ថ្ងៃស្អែកអ្នកឯងថ្ងៃនឹងគឺខំធ្វើការងារអីអស់ពីចិត្តហើយបាទពីព្រោះខ្លាចស្អែកវាមកដល់នោះធ្វើវាមិនតាន់បាទ Steve Jobs គឺគាត់និយាយអញ្ចឹងអញ្ចឹងគណៈនៃភាពសង្គមនេះទោះបីជាទទួលបានការសរសើរឬមួយក៏ការប្រអប់អីក៏ដោយខ្ញុំក៏មិនទោមនស់អីទេពីព្រោះដំណើរធ្វើការងារគ្មានពីណាត្រូវរហូតទេទាំងខ្ញុំទាំងបងប្អូនទាំងអស់គ្នាទាំងលោកប្រធានអ្នកសរសើរមិញហ្នឹងក៏មិនត្រូវទាំងអស់គ្នាដែរខុសខ្លះត្រូវខ្លះជារឿងធម្មតានេះហើយគឺជីវិតគឺចិត្ត
ត្រូវតែកែលម្អទៅបញ្ហាប្រឈមមានទាំងប្រមាណទទួលស្គាល់ការពិតហើយនាំគ្នាកែលម្អទៅកែលម្អមិនបានគឺដោយសារតែមនុស្សមិនទទួលស្គាល់ការពិតរឿងពិតតែប៉ុណ្ណឹងបើទទួលស្គាល់ទៅវាល្អហើយហ៎មិនដូចសុខភាពថាការផ្ដល់សេវាវាមិនល្អអញ្ចេះវាមិនល្អអញ្ចោះទទួលយកសិនមកហើយចាំយើងមើលសិនអប់រំវាមិនមានតម្លាភាពសម្រាប់ការចំណាយមកចៃ1ដាក់2ចៃ2ដាក់3វាអត់សមស្របទទួលយកមកបាទហើយយើងសិក្សាមើលមើលបើវាខុសកែលម្អទៅតែបើវាត្រូវអាអ្នកឯងខមមិនហ្នឹងវាមិនត្រូវទេព្រោះវាអញ្ចេះចេះចេះអើយទទួលទាំងអស់គ្នាទាំងទៅបាទអញ្ចឹងចុងក្រោយគឺសូមឲ្យបងប្អូនទាំងអស់សហការគ្នារវាងអង្គការដៃគូហើយនឹងអាជ្ញាធរមូលដ្ឋានគ្រប់ថ្នាក់ទាំងអស់សហការគ្នាខ្ញុំឃើញអាជ្ញាធរបើឥឡូវក្រាន់បើបន្តិចបិណ្ឌបើពីមុនមិនដឹងម៉េចអាជ្ញាធរហើយនឹងអង្គការនឹងដូចអាម៉េចទេដូចឆ្មាហើយនឹងកដោអញ្ចឹងបាទបាទអញ្ចឹងសុំកុំបាទមានអេយ៉ាបត់បែបនោះទៀតរីឯអង្គការដៃគូក៏ចឹងដែរធ្វើការងារគោរពតម្លៃគ្នាទៅវិញទៅមកបាទឲ្យតម្លៃទៅគេទៅគេឲ្យតម្លៃមកខ្លួនឯងវិញចឹងគោរពគ្នាទៅវិញទៅមកបាទតំណាក់តំណងគ្នាមានការងារអីយើងទៅជែកគ្នាបាទមិនចង់មកចង់ទៅចំណុចនេះខ្ញុំសូមជម្រាបជូនលោកប្រធានតំណាងអង្គការ World Vision ណាខ្ញុំធ្លាប់បានប្រជុំហើយខ្ញុំធ្លាប់អញ្ចេះខ្ញុំធ្លាប់លើកជាគំនិតមួយដើម្បីបង្កើតជាសៀវភៅប្រតិបត្តិព័ត៌មានប្រចាំខែឬប្រចាំឆ្នាំសម្រាប់គម្រោងគណនេយ្យភាពសង្គមហ្នឹងនៅខេត្តកំពង់ចាមហ្នឹងហើយការនងដល់ទៅអំពីវនីរដ្ឋវិការទៅមានខាងយើងមើលពីណានៅចាមនេះនេះនេះប្រងថាជួយនេះបាទសៀវភៅប្រតិបត្តិព័ត៌មានបាទផងជួយហ៎កាលហ្នឹងប្រុងហ៎មិនទាន់ជួយបើខ្ញុំមិនទាន់ចាប់ចម្រិតទេណាខ្ញុំមកធ្វើការងារអីខ្ញុំចង់ឲ្យបានល្អបំផុតញ៉ែស្មោះខ្ញុំចង់ឲ្យល្អបំផុតសំបីតែគម្រោងបឹងទលេសាបគម្រោងផ្សេងនេះខ្ញុំធ្វើបានសៀវភៅប្រតិបត្តិព័ត៌មានប្រចាំខែខ្ញុំធ្វើបានអត់អស់លុយទេបាទឥឡូវគម្រោងគណនេយ្យភាពសង្គមមួយទៀតដូចខ្ញុំបាននិយាយខាងដើមថាបើមិនបានល្អជាងគេក៏បានខុសពីគេដែរបាទអញ្ចឹងសិភៅប្រតិបត្តិព័ត៌មានគឺជាមូលដ្ឋានគ្រឹះនៃការបន្តនិរន្តរភាពបើសិនជាអត់មានសិភៅនឹងយើងធ្វើមិនអាចវិភាគទិន្នន័យបាទអាចយកអាទិន្នន័យនឹងធ្វើជាមូលដ្ឋានសម្រាប់ការធ្វើការងារបន្តទៀតបានតើតមានអាហ្នឹងមិនដូចគម្រោងខ្លះចាប់បាត់ឆឹងព័ត៌មានអស់មិនដឹងតរយណាដល់ពេល5ឆ្នាំក្រោយគេមកវិញបាននាំគ្នាកកាយកកោះមកអ្នកខ្លះចូលនិវត្តទៅហៅមកវិញអត់កើតទេយើងកុំធ្វើអញ្ចឹងទៀតយើងសម័យនេះសម័យ technology បាទសម័យបច្ចេកវិទ្យាអ្វីគឺមានការរីកចម្រើនជឿនលឿនណាស់ការលើកមុន20ឆ្នាំ30ឆ្នាំមុនចង់ទៅជែកគ្នាជាមួយនរណាម្នាក់ដើររាប់គីឡូដើម្បីបានទៅជួបហើយនិយាយគ្នាតែឥឡូវអត់ទេលើកទៅទូរស័ព្ទរើងទៅរើងមកស្រួលវិញបច្ចេកវិទ្យាវាអាចជួយយើងបានច្រើនអញ្ចឹងឲ្យតម្លៃទៅលើការប្រើប្រាស់បច្ចេកវិទ្យាក្នុងការងារដែលយើងធ្វើក្នុងសម័យដែលជួសតវត្សទី21នេះមុននឹង
ខ្ញុំចាប់ផ្ដើមបញ្ចប់ខ្ញុំសូមអរគុណមនុស្សម្នាក់ទៀតដែលជាមនុស្សសំខាន់សម្រាប់ការសម្របសម្រួលដឹកនាំគម្រោងនៅក្នុងទូទាំងខេត្តកំពង់ចាមឲ្យទទួលបានលទ្ធផលល្អប្រសើរនោះគឺលោកប្រតិតនាយកទីយកាផែនការវិនិយោគខាងខេត្តកំពង់ចាមលោកមានការខិតខំប្រឹងប្រែងហើយនឹងសហការីទាំងអស់របស់គាត់ក៏នៅទីនេះដែរសូមអរគុណច្រើនមកគ្នាសហការទៅហើយខ្ញុំនឹងបង្កើតនូវគំនិតថ្មីថ្មីទៀតក្នុងគោលនយោបាយដែលកំពុងតែធ្វើនឹងសម្ដៅធ្វើម៉េចបង្កើតជាឧបករណ៍បន្តនិរន្តរភាពសម្រាប់ការអនុវត្តគម្រោងយើងហើយស្នើគិតទៅហើយទៅផ្លាកឈ្មោះសម្រាប់មន្ត្រីអង្គការចុះទៅមូលដ្ឋានឯកភាពថាបង្កើតប៉ុន្តែមិនទាន់បានធ្វើទេបាទឥឡូវចប់បាត់ទៀតហើយអាចចុះនឹងបាទហើយសភៅប្រតិបត្តិព័ត៌មាននេះហើយនឹង case study បាទការធ្វើ case study សម្រាប់ករណីសិក្សានីមួយនីមួយខ្ញុំចង់យ៉ាងហោចណាស់មួយឆ្នាំចង់បាន case study មួយជាភាសាអង់គ្លេសក៏ដោយភាសាខ្មែរក៏ដោយដើម្បីបង្ហាញអំពីបញ្ហាប្រឈមហើយនឹងភាពជោគជ័យរបស់យើងយកមកអួតគេឥឡូវលោកប្រធានមិញថាអូទៅចៃរំលែកបទពិសោធន៍ណាមិញគ្រាន់តែឮភ្លាមខ្ញុំជំរាបជូនលោកប្រតិតថាធ្វើឲ្យហើយកុំចាំគេហៅបានធ្វើហើយបើសិនជាអាចធ្វើករណីសិក្សាមួយទៅសហការជាមួយអង្គការណាមួយហើយសូមលោកប្រធានជួយជ្រោមជ្រែងផងបាទធ្វើឲ្យស្អាតបោះពុំមកវាហឹកហាក់ហឺហាបាទកុំធ្វើលុំលុំដែលដែលដូចគេអត់ទេកំពុងចាំត្រូវតែធ្វើអីឲ្យប៉ាកែជាងគេខ្លាំងជាងគេលើសគេច្រើនជាងគេបើសិនជាយើងធ្វើដែលដែលដូចគេលទ្ធផលដែលដូចគេមានអីអួតមានអីយកទៅអួតកើតអួតអត់កើតទេជាថ្មីម្ដងទៀតក្នុងនាមរដ្ឋបាលខេត្តកំពង់ចាមខ្ញុំសូមគោរពអរគុណដល់ក្រុមការងារសម្របសម្រួលនៅឯក្រសួងមហាផ្ទៃដែលគម្រោងគណៈនៃភាពនេះត្រូវបានជួយដឹកនាំតម្រែតម្រង់ឧបត្ថម្ភគ្រប់គ្រងដោយឯកឧត្តមងីចន្ទផលដែលជាប្រធានគម្រោងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃហើយនឹងសូមអរគុណច្រើនចំពោះក្រុមការងារថ្នាក់ខេត្តមន្ទីរអង្គភាពហើយនឹងអង្គការដៃគូស្រុកគោដៅទាំង8ហើយនឹងបងប្អូនសហការីដែលអញ្ជើញមកពីមូលដ្ឋានអាជ្ញាធរឃុំហើយនឹងសហការីទាំងអស់ដែលជាអ្នកពាក់ព័ន្ធនៅក្នុងគម្រោងគណៈនៃភាពសង្គមសូមជូនពរសុខសប្បាយជោគជ័យហើយសូមប្រកាសបើកវេទិកាចាប់ពីពេលនេះតទៅសូមអរគុណ